Oppo A6X ចំណាយមួយខែ25ដុល្លារ Oppo A6 មួយខែ36ដុល្លារ Oppo A6 Pro ចូលរួមមុន50ដុល្លារមួយខែ36ដុល្លារចឹងមកមកស្ដាប់អត់ច្រឡំទេសម្រាប់ Oppo ទាំង3 model នេះចង់ធ្វើការដាក់បង់រំលោះសម្រាប់2 model នេះវិញគឺអត់មានការកក់ទេចំណាយមួយខែត្រឹមតែ25ដុល្លារ36ដុល្លារបង់6ខែដាច់ហើយទៅលើ Oppo A6 Pro នេះវិញចូលរួមមុនតែ50ដុល្លារទេជាមួយនឹងមួយខែចំណាយ36ដុល្លារបង់6ខែដាច់ដូចគ្នាសម្រាប់អីវ៉ាន់គ្រប់ទាំងអស់នេះគឺសុទ្ធតែអីវ៉ាន់ថ្មីមានការធានាជូនមួយឆ្នាំព័ត៌មានលម្អិតអាច chat ចូល Telegram របស់អ្នកលក់បាន។ បើសិនជាអត់ចង់បង់រំលោះបងបងចង់ទិញដាច់ក៏បានដែរសម្រាប់ A6X នេះតម្លៃ135ដុល្លារចំណែក A6 199ដុល្លារអញ្ចឹងតម្លៃខុសគ្នា spec ក៏វារៀងខុសគ្នាតិចតួចដែរទៅលើការ build តួខ្លួនរបស់វាគឺស្រដៀងគ្នាវាខុសតែទម្រង់កាមេរ៉ាទេប៉ុន្តែ A6X នេះអត់អាចជំនួយនៅក្នុងទឹកបានទេវាត្រឹមដើរកាត់ភ្លៀងទឹកកពុបលើអត់បញ្ហាទេប៉ុន្តែបើ A6 អាចជំនួយនៅក្នុងទឹកបានហើយទៅលើផ្នែកអេក្រង់គឺទំហំ6.75អ៊ីងដូចគ្នាវាជាប្រភេទ IPS LCD HD+ ដូចគ្នា 120 Hz ដូចគ្នា chip ក៏ប្រើ chip ដូចគ្នាដែរ Snapdragon 685ប៉ុន្តែចំណុចខុសគ្នាមួយគឺទៅលើកាមេរ៉ារបស់វាពីរគ្រាប់ដូចគ្នាមែនប៉ុន្តែសម្រាប់ A6X កាមេរ៉ាខាងក្រោយវាទំហំ13 megapixel ចំណែក A6 កាមេរ៉ាខាងក្រោយគឺទំហំ50 megapixel ចំណែកកាមេរ៉ាខាងមុខ A6X 5 megapixel អានេះ8 megapixel ហើយទៅលើទំហំថ្ម A6 7000 mAh A6X 6500 mAh អាចថាវាខុសគ្នាតិចតួចទេហើយល្បឿនសាកគឺ45វ៉ាត់ដូចគ្នាចំពោះ RAM និងអង្គចងចាំ A6X តម្លៃ135នេះគឺមាន RAM 4G បូក 4G អង្គចងចាំ 64G បើសិនជាបងបងចង់បាន 128G តម្លៃវា149ដុល្លារចំណែក A6 RAM 6G 128G តម្លៃ199នេះខ្ញុំប្រាប់អញ្ចឹងហើយមួយទៀតគឺ RAM 8G អង្គចងចាំ 128G តម្លៃ229ដុល្លារអញ្ចឹងពីរហ្នឹង spec ខុសគ្នាតិចតួចទេចំណែក A6 Pro អានេះបងធំបងធំប៉ុន្តែរូបរាងវារៀងទូជាងប្អូនវិញដោយសារគេផ្ដោតទៅលើគេហៅថាភាព compact ស្រួលកាន់ប្រើនៅក្នុងដៃវាស្ដើងជាងវាស្រាលជាងប៉ុន្តែទៅលើអេក្រង់អានេះគឺជាប្រភេទ AMOLED Full HD Plus 120 Hz ពួកអាបងប្អូននេះ IPS LCD អានេះវាបាន AMOLED ចឹងវាច្បាស់ត្រជាក់ភ្នែកហើយចំពោះមុខងារការពារទឹកគឺអាចជាមួយនៅក្នុងទឹកបានហើយវាឆ្លងកាត់ការធ្វើតេស្តលំដាប់យោធាបញ្ជាក់ពីភាពធន់មាំនៃតួខ្លួនរបស់វាបានន័យថាយើងប្រើចៃដន្យធ្វើធ្លាក់ធ្វើអីគឺវាអត់បញ្ហាទេតួខ្លួនរបស់វាគឺធន់ជាងអាបងប្អូនរបស់វាហើយទៅលើកម្លាំងម៉ាស៊ីនអានេះវាប្រើ chip MediaTek Helio G100 បាទរៀងខ្លាំងជាងប្អូនរបស់វាហើយទៅលើកាមេរ៉ាកាមេរ៉ាខាងក្រោយ50 megapixel កាមេរ៉ាខាងមុខ16 megapixel ថាមពលថ្ម7000 mAh ល្បឿនសាក80វ៉ាត់បាទលឿនជាងគេនៅក្នុងចំណោម A6 ទាំង3 model អញ្ចឹងសម្រាប់ RAM ហើយនិងអង្គចងចាំអានេះ RAM 8G អង្គចងចាំ 128G តម្លៃ249ដុល្លារនិងមួយទៀតអង្គចងចាំ 256G តម្លៃ275ដុល្លារចឹងអានេះវារៀងថ្លៃជាងបងប្អូនរបស់វាអញ្ចឹងសម្រាប់ការទិញ Oppo A6X បងប្អូននឹងទទួលបានកាស voucher 10ដុល្លារជាមួយនឹងការធានាពីក្រុមហ៊ុនមួយឆ្នាំចំណែក A6 ទទួលបាននេះកាបូបស្ពាយដ៏ស្រស់ស្អាតមួយជាមួយនឹង voucher ហើយនឹងការធានាពីក្រុមហ៊ុនចំណែក A6 Pro បាទបងធំគឺទទួលបានជាមួយនឹងកាស wireless ហើយ voucher ក៏ដូចជាការធានាបាទអញ្ចឹង3 model ហ្នឹងរើសយកមួយណាក៏បានដែរតាមតម្រូវការតាមទឹកលុយបងប្អូនទាំងអស់គ្នាទិញដាច់ក៏បានរំលោះក៏បានអរគុណ។